ពេលកោពីSGបានចេញនៅលិខិតប្រកាសជាផ្លូវការថាកីឡាករពីររូបរួមមានខ្សែបំរើវរតិនិងខ្សែកាពីឌីយ៉ាឡូទទួលបានលទ្ធផលវិជ្ជមានក្នុងការធ្វើតេស្តវិជ្ជមានកូវីដ-19ជាការពិតណាស់ចំពោះច្បាប់នៅក្នុងប្រទេសបារាំងបានបញ្ជាក់យ៉ាងច្បាស់ថាអ្នកដែលមានផ្ទុកកូវីដ-19ត្រូវតែដាក់ឲ្យនៅដាច់ដោយឡែកដូច្នេះមានន័យថាវរតិនិងឌីយ៉ាឡូនឹងត្រូវអវត្តមានក្នុងការជួយក្រុមនៅក្នុងការប្រកួតសំខាន់ៗទល់ជាមួយនឹងក្
ក្រុមរបស់លោកអូលេកានីសុកឈីហាការទទួលបានការរីកគន់យ៉ាងខ្លាំងនឹងការដំរៃជាច្រើនពីសំណាក់អ្នកគ្រប់គ្រងដូចជាជើងចាស់នានាជាក់ស្ដែងដូចជាលោកផូស្កូលដែលជាអតីតខ្សែបម្រើនៅបៃសាច់ក្រហមបានចេញសារព្រមានដល់កីឡាករប្រូណូហ្វឺណាន់ដេសក្រោយកីឡាករសញ្ជាតិព័រទុយហ្គាល់រូបនេះជារឿយៗពេលប៉ះជាមួយនឹងក្រុមធំៗនៅលំដាប់ Top 6 គឺតែងតែធ្វើមិនបានល្អតលតែសោះប្រាប់ទៅកាន់ Premier League Production លោកផូស្កូលបាននិយាយថានិយាយអំពីការល
ំបីជាមិនអាចធ្វើបានសម្រាប់ Bruno Fernandes តែងតែធ្វើឲ្យខកចិត្តសម្រាប់ការប្រកួតបែបនឹងដោយគេមានទួលលេខល្អទៀងការអាស៊ីនិងការគ្រប់គ្រងបាល់ក៏ប៉ុន្តែនៅ5ប្រកួតចុងក្រោយពេលប៉ះជាមួយនឹងក្រុមធំគឺគេធ្វើមិនបានទាំងការរកគ្រាប់បាល់និងការអាស៊ីដែលជាអ្វីដែលគួរឲ្យបារម្ភបំផុតហើយក៏ជាមូលហេតុដែល Man U ស្ថិតនៅចំណាត់ថ្នាក់នឹងដែរអាត់លីតិកូម៉ាឌ្រីតបន្តដាច់កំពូលតារាងខណៈដែលរៀលម៉ាឌ្រីតចាញ់នៅក្នុងផ្ទះខ្លួនឯងរៀលម៉ាឌ្រីតរក្សាគម្លាត7ពិន្ទុពីក្រុមកំពូលតារាងអាត់លីតិកូម៉ាឌ្រីតបន្ទាប់ពីពួកគេបរាជ័យទល់ជាមួយនឹងក្រុមលីវ៉ាន់តេដោយលទ្ធផល 1-2 នៅក្នុងក្របខ័ណ្ឌឡាលីហ្គាបន្ទាប់ពីនៅសល់គ្នាត្រឹមតែ10នាក់ខ្សែការពារអ៊ីដឺមីលីតៅរបស់ក្រុមរៀលម៉ាឌ្រីតត្រូវបានបណ្ដេញចេញពីការប្រកួតបន្ទាប់ពីលេងបានត្រឹមតែ9នាទីតែប៉ុណ្ណោះក៏ប៉ុន្តែបន្តិចក្រោយមកកីឡាករ Marco Asensio បានរកគ្រាប់បាល់នៅមុខឲ្យរៀលទោះបីជាយ៉ាងនេះក្តីក្រុមភ្នៀវបានរកបានមួយគ្រាប់តាមស្មើវិញដោយកីឡាករ Jose Luis Morales ហើយ Roger Mati រកគ្រាប់បាល់ជ័យជំនះបន្ទាប់ពីខកខានរកគ្រាប់បាល់ពីការសុទ្ធពេលនឹងទីបច្ចុប្បន្នក្រុមកំពូលតារាង Atletico មានគម្លាត7ពិន្ទុនៅសល់2ប្រកួតនៅក្នុងដៃទៀតJuventus បន្តក្តីសង្ឃឹមដើម្បីប្រជែងពានស៊េរីអេក្រុមការពារតំណែងជើងឯក Juventus កំពុងស្ថិតនៅក្នុងភាពស្វិតស្វាញនៅក្នុងការប្រជែងពានស៊េរីអេក្រោយទទួលបានជ័យជំនះទៅលើក្រុមសាំដូរីដោយលទ្ធផល 2-0 ខ្សែបម្រើ Federico Chiesa និង Aaron Ramsey រកបានម្នាក់មួយគ្រាប់ធានាជ័យជំនះឲ្យ Juventus ឡើងមកកាន់លេខ3និងមានគម្លាត7ពិន្ទុពីក្រុមកំពូលតារាង AC Milan ក្រុមរបស់លោក Andrea Pirlo មានគម្លាតត្រឹមតែ5ពិន្ទុប៉ុណ្ណោះពីក្រុមលេខ2 Inter Milan ដែលទើបនឹងយកឈ្នះគូប្រកួតកាលពីពេលថ្មីៗដោយលទ្ធផល 4-0 លទ្ធផលនេះគឺជាជ័យជំនះ4លើកជាប់គ្នាគ្រប់ការប្រកួតសម្រាប់ Juventus រួមមានយកឈ្នះទៅលើក្រុមស្ប៉ាល់ក្នុងលទ្ធផល 4-0 កាលពីពាក់កណ្ដាលសប្ដាហ៍កន្លងទៅហើយ Juventus ត្រូវប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រទល់ជាមួយនឹង Inter Milan នៅពាក់កណ្ដាលសប្ដាហ៍ខាងមុខនេះទៀតអាសនលនិងមែនយូបានត្រាំចែកគ្នាម្នាក់មួយពិន្ទុតែប៉ុណ្ណោះ Manchester United ខកខានការទទួលជ័យជំនះជាលើកទី3នៅក្នុងការប្រកួត Premier League ក្រោយបញ្ចប់ក្នុងលទ្ធផល 0-0 នៅលើទឹកដីរបស់ Arsenal ខ្សែប្រយុទ្ធ Edison Cavani របស់ក្រុមបៃសាច់ក្រហមមានឱកាសល្អពីរលើកនៅក្នុងការទម្លុះសំណាញ់ទីក្រុមម្ចាស់ផ្ទះកំភ្លើងធំក៏ប៉ុន្តែធ្វើមិនបានល្អនោះទេហើយ Arsenal ស្ទើរតែអាចរកគ្រាប់បាល់បានផងដែរបន្ទាប់ពីការសុទ្ធ Free Kick របស់ខ្សែប្រយុទ្ធ Alexandre Lacazette ទៅបុកជាមួយនឹងរបាំងទីបន្ទាប់ពីចាប់តទី1ខណៈដែលអ្នកចាំទី David De Gea អាចសង្គ្រោះបាល់បានពីការសុទ្ធរបស់កីឡាករ Emil Smith Rowe និង Nicolas Pepe នៅក្នុងការប្រកួតនោះផងដែរ Martin Odegaard ដែលក្រុមកំភ្លើងធំ Arsenal បានខ្ចីជើងពី Real Madrid បានបង្ហាញខ្លួនក្នុងនាមជាកីឡាករបំរុងបដូរចូលជំនួស Smith Rowe នៅនាទីទី83
Club the main chunky tem pram no knock dumbbon a rob, car, retail down nature with covet up from boon, banchet at the poljang tom tank that full of visaika la baltot, no knock dumbbon a rob to tool no, banha we bat heran the to young tung tungo. Young naman, but to by chin no dumbbon a rob mucham noon to tool wrong no car, can't bong young like a day, cop and tie tam cast a robot, dealer ten nung bong hang on here, dung and peach moon club pram the main platinum no chan chan keep on pot some rap rather car peep on a pipe peep on a pipe mune. The moy club name in bond, FC Barcelona, rock chum no banchum noon pram. ដោយដប់ប្រាំលានអឺរ៉ូឬប្រមាណជាប្រាំបីរយហកសិបប្រាំលានដុល្លារក្លឹបយេនៅក្នុងតំបន់កាតាឡានមួយនេះបច្ចុប្បន្នកំពុងទទួលនៅវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរខណៈដែលស្ថានភាពបែបនេះក្លឹបមិនដែលបានជួបប្រទេសកាលពីមុនមកសោះបាសេឡូណាគឺទទួលបានចំនួនចូលសម្រាប់ក្លឹបបាល់ទាត់អាជីពទាំងអស់ក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយទំហំចំនួនបែបនេះគឺពួកគេនៅតែខាតបង់បើធៀបទៅនឹងឆ្នាំមុនទី2អធិរាជ
បានធ្លាក់មកចំណាត់ថ្នាក់ទី2វិញនៅក្នុងឆ្នាំ2020ក៏ប៉ុន្តែតាមការសិក្សាក្លឹបមួយនេះនឹងឡើងចូលទៅលេខ1វិញនៅក្នុងឆ្នាំ2026រៀលម៉ាឌ្រីតឆ្នាំនេះមានការខាតបង់ត្រឹមតែ30លានអឺរ៉ូតែប៉ុណ្ណោះបើធៀបទៅនឹងឆ្នាំ2019ដល់វាគឺជាចំនួនដែលតិចជាងបន្ទាប់ពីពួកគេបានកាត់បន្ថយនៅក្នុងការចំណាយយ៉ាងត្រឹមត្រូវទីបីក្លឹប FC បាយ៉ុនមុនីចម្ចាស់ជើងឯឆែមពីនស៍លីកមួយនេះបានឡើងមួយចំណាត់
ក្នុងការលក់សម្ភារៈកីឡាចេញរបស់ក្លាបទី4ក្លាបបៃសាយក្រហមមែនឆេស្ទើយូណៃតេដក្លាបមែនយូនៅតែបន្តធ្លាក់ចុះនៅចំនួនរបស់ក្លាបដដែលខណៈដែលក្លាបបៃសាយក្រហមធ្លាប់ឈរនៅលេខរៀងទី1កាលពីឆ្នាំ2017កន្លងទៅរហូតមកទល់បច្ចុប្បន្នក្លាបមួយនេះនៅឈរចំណាត់ថ្នាក់ទី4ក្នុងឆ្នាំ2020ពួកគេខាតបង់ប្រាក់ចំនួន130លានអឺរ៉ូដែលជាការធ្លាក់ចុះចំនួន15បួនភាគរយនៃប្រាក់ចំណូលសរុបកាលពីឆ្នាំមុនទីប្រាំក
ទីបានជួយឲ្យក្លឹបមួយនេះផ្លាស់ប្ដូរពីលេខរៀងទី 9 អ្នកចាត់ការទូទៅក្រុមមែនឆេស្ទ័រយូណៃតេដលោកអូលេកានីសុកជាបានសង្កត់ធ្ងន់ថាជាសេលីការ្ដនៅតែមានឱកាសត្រឡប់ទៅកាន់មែនឆេស្ទ័រយូណៃតេដវិញនាពេលខាងមុខប្រសិនបើអាចធ្វើបានល្អនៅក្នុងក្រុមថ្មីគ្រូបង្វឹកសញ្ជាតិន័រវេសបានថ្លែងបែបនេះក្រោយខ្សែបម្រើសញ្ជាតិអង់គ្លេសខាងលើត្រូវបានមែនយូឲ្យទៅកាន់ក្រុមញញួរយុវវ័យសហមយូណៃតេដផ្សេងជើងរហូតដល់ដាច់រដូវកាលលោកអូលេបានបញ្ជាក់យ៉ាងបែបនេះថា យើងចង់ឲ្យលីងការ្ដឡើងជើងវិញនឹងបង្ហាញសមត្ថភាពយ៉ាងល្អនៅវេសហែមយូណៃតេដរដូវកាលនេះគេខ្វះសំណាងគេត្រូវបានធ្វើចាក់តែលិខិតច្រើនដងផងដែរដោយសារបានប៉ះពាល់ជាមួយនឹងអ្នកជំងឺកូវីដ-19 គេក៏មានបញ្ហារបួសខ្លះមិនអាចលេងបានខ្ញុំសង្ឃឹមថាគេនឹងធ្វើបានល្អហើយអាចត្រឡប់មកចូលក្រុមវិញបានប្រភពសារព័ត៌មានហ្គោលបានឲ្យដឹងថាវេសហែមយូណៃតេដបានចំណាយមួយចុចប្រាំលានផោនសម្រាប់ថ្លៃខ្ចីជើងលីងការ្ដមុនការផ
West Ham. Hay nih kư chi lược tí 5 hay dai Lingard trâu ban bai sai krom Manchester United đã oi club sing chai chưng. Ke mien okas leng nei chmreuh dombong chi nyok nyop chap tang pi chnam 2015 mok. Yang na mai trâu kal nih ke leng ban tram tae 3 dong tae panos neu knong pien rawan FA Cup ning League Cup doy sa Man U mien chmreuh kilakor chran phsei tiet. Kilako Atletico Madrid vichimien COVID-19 kilako chumnun pi rup robo club Baltot Espany Atletico Madrid kư kilako Carrasco nung Mario Hermoso trâu ban ke rok khoeng tha mien vichimien COVID-19 ni ba tam ka banchek pi club hai trâu ban chop sai doy sa podamien CNA kal pi retrai thngai ti 30 khai mekara chnam 2021 kanlong teu nei knong sekdai thlaing ka muoy pi club Atletico ban banchek tha kilako Carrasco sanchet Balsech nung khsae kapi sanchet Espany Hermoso ban nung kompong ruoh neu daich doy laik pi ke nei knong pteh robos khluon chap tang pi thngai sok hai nung khok khan ka prakuot phang dae kilako tieng pi rup ban banghai khluon 15 leuk samrap club Atletico nung ban chap dam chneh leuk krom Valencia kal pi sapdam mun knong latthaphol 3-1 chmuoy nung chei chomneah knong league chumnuon 8 leuk chop khnea kilako mneak trou ban kat cheung chaol kilako vey khmeing sanchet Mexico mneak
ត្រូវបានបង្ខំចាត់កាត់ជើងម្ខាងចោលបន្ទាប់ពីជួបបញ្ហាគ្រោះថ្នាក់ខ្សែភ្លើងឆក់រ៉ូទ្រីโกអាឡែនឈូវ៉ាស់ធ្លាប់ជាខ្សែប្រយុទ្ធរបស់ក្រុមស៊ីវូឆាកូ FC នៅក្នុងប្រទេសមិចស៊ីកូកីឡាករវ័យ28ឆ្នាំរូបនេះបានសរសេរនៅលើបណ្ដាញសង្គមរបស់ខ្លួនថាខ្ញុំបានជួបគ្រោះថ្នាក់ឆក់ខ្សែភ្លើងវាបានឆ្លងចូលក្បាលរបស់ខ្ញុំហើយឆ្លងដល់ជើងខាងឆ្វេងរូទ្រីโกបានរៀបរាប់ពីរឿងកំសត់របស់ខ្ញុំចោលព្រោះវាបានឆ្លងមេរោគខ្លាំងណាស់ប្រសិនបើមិនធ្វើការវាកាត់ទេជីវិតរបស់ខ្ញុំនឹងជួបបញ្ហាដំបូងម្ដាយឪពុករបស់ខ្ញុំមិនចង់ឲ្យកើតនោះទេពួកគាត់ ចង់បានជួបបាល់ទី2ពីព្រោះពួកគាត់ដឹងថាបាល់ទាត់មានន័យណាស់សម្រាប់ខ្ញុំប៉ុន្តែគ្រូពេទ្យបាននិយាយថាវាគ្មានពេលទៀតទេទីបំផុតរូទ្រីโกបានសម្រេចកាត់ជើងឆ្វេងចោលហើយវាគឺជាមេរៀនជីវិតដ៏អស្ចារ្យមួយត្បិតតែអ្នកស្រឡាញ់អ្វីមួយខ្លាំងក៏ដោយក៏ប៉ុន្តែអ្នកមិនអាចយកគ្រឿងទាំងនោះមកដាក់ខ្ពស់ជាងជីវិតរបស់អ្នកបានឡើយ